ានបង្កើតជាសកលលោកមួយដ៏ស្រស់ស្អាតវាបានដិតនៅក្នុងការចងចាំរបស់មនុស្សដូចជាក្នុងសុបិននៅលើវាលខ្សាច់ភៀកខាងជើងហើយថត់នៅលើវាលស្មៅដ៏ធំល្វឹងល្វើយមានរឿងព្រេងមួយបាននិទាននៅក្នុងទំព័រទី99មានចចកមួយក្បាលពណ៌ប្រផេះដែលមានឈ្មោះថាស៊ីណាថ្ងៃមួយវាបានឆ្លងកាត់បឹងហើយបានជួបនឹងក្តានពណ៌សដ៏ស្រស់ស្អាតមួយឈ្មោះហ៊ូម៉ាឡាពេលវេលាកាន់តែយូរទៅការផ្លាស់ប្ដូរនេះលោកកាន់តែស្រស់ស្អាតឈានមកដល់ក្រុមចុចចោនឹងក្តានពណ៌សបានជួបនឹងវងមនុស្សជាច្រើនដែលរស់នៅលើវាលស្មាត់ពន្លឺនៃភាពស្រស់ស្អាតមិនបានយូរប៉ុន្មានភាពងងឹតក៏ចូលមកដល់ស្ដេចឆានដែលជាស្ដេចគ្រប់គ្រងនៅឋាននោះបានគ្រប់គ្រងលើផែនដីអស់រយៈកាលយ៉ាងយូរ900ឆ្នាំគេបានយកប្រជាជនរបស់គេដែលរស់នៅក្រោមដីមករស់នៅលើពិភពលោកនេះមានចេតនាចង់គ្រប់គ្រងភពទាំង3ណាក៏បានដាក់ទង់ជាតិនៅលើកំពូលភ្នំបូជេនដើម្បីប្រកាសពីសន្តិភាពនៅលើវាលស្មៅទោះបីកន្លងផុតទៅរាប់ពាន់ឆ្នាំតែស្ដេចរុះនៅតែមិនព្រមទទួលស្គាល់នៅការចាញ់របស់ខ្លួនឡើយលោកបានវាយប្រហារមកលើមនុស្សទុនខ្សោយហើយបានសាបព្រោះនៅអំពើអាក្រក់ជាច្រើនចាប់តាំងពីពេលនោះមកសង្គ្រាមក៏បានកើតឡើងជាហូរហែឥតឈប់ឈរនៅលើវាលស្មៅដ៏ស្រស់ស្អាតក្លាយទៅជាឈាមក្រហមច្រើនក្រាលលើធរណីមីម្នាក់នេះគឺកើតមកមានឈាមនៅជាប់នឹងដៃតែម្ដងហើយហើយកើតនៅលើទឹកដីក្រសែនយើងនេះចាំពុកដាក់ឈ្មោះឲ្យកូនទៅជុះហើយគេថាធៀមមួយចិន
អ្នកប្រឆាំងនឹងយើងត្រូវតែស្លាប់អ្នកដែលបំពុលស្មៃត្រូវតែកប់នៅទីនេះវារៈបរោះរបស់ខ្ញុំមួយសោះគាត់ខ្លាចស្ទើរស្លាប់ទៅហើយបាក់កំសាក់យ៉ាងនេះហេតុអីបានជាហ៊ាននិយាយថាចង់រៀបការជាមួយនាងទៅកើតទោះបីជាឪពុករបស់ខ្ញុំមិនព្រមក៏ដោយតែខ្ញុំនឹងរៀបការជាមួយគាត់ពេលដែលខ្ញុំធំឡើងទៅទៅឆាប់ទៅស្លាប់នៅក្នុងសមរភូមិទៅហើយលោកបាក៏ត្រូវរាយដែរទៅថ្ងៃរបស់នាងត្រូវតែហូរខ្លាចទៅជាស្ទឹងអំបិលវីរៈបុរសរបស់នាងទៅឋាននរុហើយឆាប់ញាក់ឡើងមកស្ដេចឋាននរុទូបាយទូបាយប្រកុលវិញ្ញាណរបស់នាងឲ្យមកយឺមកយើងនឹងធ្វើឲ្យគេខ្លាចទៅជាជីវិតអមតៈឆាប់ឡើយយើងនឹងធ្វើឲ្យគេមានរូបកាយមកទៅជាអមតៈអ
ធៀមមួយជិនធៀមមួយជិនបងបងធៀមមួយជិនបាទឪពុកឯងបានស្លាប់នៅក្នុងសង្គ្រាមបាត់ទៅហើយបតីសក់ក៏ផ្លែខ្ញុំណែខ្ញុំនឹងត្រឡប់មកវិញប្រជាជនសំពន់កណ្ដាលខ្ញុំកុំទៅជាមួយពួកគេអីខ្ញុំទៅតាមគេអីខ្ញុំមិនត្រូវទៅជាមួយពួកគេទេខ្ញុំទៅអីទៅទីនេះហើយខ្ញុំទៅអីមិនទៅយឺតយ៉ាវខ្លាំងម្ល៉េះវើយខ្ញុំទៅអីតែខ្ញុំនៅទីនេះហើយអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាខ្ញុំទៅអីបើតែចឹងទៅដល់ទីនោះទៅវាទៅជាក់ខ្លាំងណាស់សុំខ្ញុំទៅអីហេតុអីខ្ញុំទៅអីអ្នកទាំងអស់គ្នាកុំទៅអីហេតុអីបានជ្រកស្មាត់ត្រង់បែបនេះគឺលោកមិនអាចទៅបាននោះទេមាម៉ាបាយបាយតែមួយចឹងมันอัดคำเยอะมากเลยทำไมตัวปะปันนั่งจังยอดชนะยิงพ้องไงไอ้บุญช่างมาเป็นบ้าไอ้บุญช่างไอ้ปกช่างมาเป็นบ้าไอ้ปกช่างมาเป็นเพลียมาเนี่ยได้คลั่งคือจิตสมัยเนี่ยได้ซ้อยคือเตยแต่สลับนี่ให้คือจิตฉบับระบบเนี่ยจมบังอ่ะล่ะไอ้เตยแต่รินปีฉบับในพ้องยื่นหนึ่งตกอากาศไอ้ครูซาระบายจังบ้าสันจะไอ้ทมลังเป็นนายหายนู้មកជួបយើងម្ដងទៀតសង្ឃឹមថាមិនដូចពេលនេះទេចុះតែមួយចឹងឥឡូវអញខ្លាយតែជាមនុស្សស្គាល់ខុសត្រូវហើយតែតែកងសម្ព័ន្ធអាជីរ៉ាន់ហើយរៀបការជាមួយបោទីតែជារបស់បោជីជីមិនត្រូវឲ្យបាត់បង់នោះឡើយហើយយោងទៅតាមច្បាប់ធម្មជាតិពន្លឺព្រះអាទិត្យនឹងបាត់នៅពាក់កណ្ដាលខែនេះ
គេ ប្រហែល ជា រោ នៅ មិន ទាន់ ឃើញ ឈាម របស់ ម្ចាស់ ផែន ដី នៅ ឡើយ ទេ ៀប អាចារ្យ គឺ ពួក ជើង មាន ក្មេង ស្រី ជា ច្រើន ដែល ត្រៀម ខ្លួន មក ពី នេះ ខ្ញុំ នឹង ទៅណោះ ពួក គេ មក ឥឡូវ នេះ ខ្ញុំសូមទោសម្ចាស់ស្ត្រីដូបៃបងនឹងធ្វើឲ្យអង្គដឹងខ្លួនម្ដងទៀតបងនឹងមកហូតឈាមម្ចាស់ផែនដីដើម្បីបើកទ្វារឋានរបស់ដល់រាប់ណាអ្នកខ្លាចជាអមតៈបានខ្ញុំនឹងធ្វើវាគ្រប់បែបយ៉ាង បងសោកស្ដាយខ្លាំងណាស់ដែលបងមិនអាចធ្វើបានប៉ុន្តែបងនឹងធ្វើឲ្យវាស្មើនេះមានតែយើងពីរនាក់តែប៉ុណ្ណោះទេស្ដេចឋានរូបអូជូរូស្ដេចឋានរូបអូជូរូឯងភ្លេចពាក្យសន្យាហើយមែនទេ ឯងអាចធ្វើបានលុះត្រាតែឡងកាត់ពន្លឺព្រះអាទិត្យទើបរកឃើញឈាមម្ចាស់ផែនដីឯងត្រូវប្រើសាសហាវាលុកពុកវាទៅឲ្យកុំភ្លេចបើកទ្វារនៅរូបផងវាមានតែតួខ្លាំងណាស់វាមិនមែនជារឿងងាយស្រួលនោះទេវាស្មៅនោះគឺធំខ្លាំងណាស់បើចង់រកដំណក់ឈាមមួយនេះគឺដូចជា រឿងមួយជុលក្នុងបាតសមុទ្រយ៉ាងចឹងរឿងមួយថាមនុស្សស្រីដែលជាម្ចាស់ផែនដីមានរូបសម្ផស្សស្រស់ស្អាតដូចជាមនុស្សស្រីធម្មតាឡើយមានកុលសម្ព័ន្ធមួយរស់នៅលើវាលស្មៅតាំងពីបុរាណមកម្ល៉េះគេថានៅទីនោះមានក្មេងស្រីម្នាក់ដែលស្រស់ស្អាតជាងគេកុលសម្ព័ន្ធអង្គីរេ លោកម្ចាស់មានអ្នកនាំសារមកទីនេះក៏ស្ពតទាំងអស់ចុះមកជួបជុំគ្នានៅតំបន់ថែងជាបុរដើម្បីធ្វើការពិភាក្សាពីបដិវត្តន៍ដែលបានបំផានពីកងតោកខ្មៅប៉ុន្មានឆ្នាំកន្លងផុតទៅនេះអេហើយចុះពូទីគេទៅណាហើយដូចជាអ្នកធ្លាប់បានដឹងអញ្ចឹង ថាសត្វថ្ងៃនេះលោកគាត់ជាស្ងប់ស្ងាត់ហើយមែនទេសុខសบายរីករាយរដាហេតុនេះឲ្យបាត់ជាពិភពលោកយើងនេះមានការរីចម្រើនដោយសត្វថ្ងៃនេះអូអើឥឡូវបងមើលបងមើលពីខ្ញុំសំដែងមើលទៅណាចាស់ប្រកាមកដល់លើកបិទបាត់ហើយជន់លើភ្លើងអូបិទរលាកដែរឃើញតែទេនេះគឺបាត់ស្នាប់ល្អអូឃើញទេ ឯងគាត់ដើរបានដែរអើយនេះត្រូវតែបន្តអីចុះមកប្រាប់មកឲ្យឲ្យណាយោឈប់ឈប់ភ្លាម
ta cái chai anh bao bì na bao hiền một tật đạp thằng bay cho mua được dương phong này ôi chặt thôi thằng ấy đi dương trân tập bật đau ta cái chai mà đồ hơi ơi nhà tập sân cho chặt đất đen, chặt đất đen, chặt xem đen, anh là láng, anh là láng đen, anh lứa. Ờ, chặt đất đen, chặt đất đen, láng đen. Chơi cái chăm phong, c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 hơi cái chăm phong. Thiên chân. Chẳng ngọc nia, tục mà nó sẽ chỗ. Ba này nà xâm lạp kê bàn. Dương nâng ai đồng quân, xe lọ đập khá ba. Chốt. Chốt. Cầm rút. Cầm rút. Cầm liêm. Thôi nhóm chỉ đại chui luôn nè vẫn đang xe bọc trong sáp để sát tập phố anh nè cứ bị sáp để sát tiền tiền bọc phố anh nữa ơi nhóm chúng mua bao su, tại chúng mua tư, lực lao xung rộp an phong, tạp tê rồi anh này nà tư. Nhóm thả, kì mình bán tốc dương chú mật nụ tì, bố dương mình cô nà chui kì mình nẹ nì sọ. Cốt cổ phương ta sẽ đáy xin nọ rồi bỏ cốt. Nhóm bất chỉ chăng rộp an cốt bất mềm. Này lúc, ta có sự vốn em chỉ đang ở trên tình đại tế. Bà đào đòi căn này văn bài bằng này, bà hãy chỉ bảo biết bây tháng ngày. Tại bà khám này văn tế, bà hãy chỉ cần lạc tháng ngày bà nó tế. Ta lúc cho bà này thầm mấy tớ,
Rưu mới cái lúc chẳng ai vía. Mọ đợi bạn này cho mến tí. Vía cứ chứ mua à lan. Có mơ nghi vía sọt nà. Tạm cáp bất tế, ai vẫn đợi ổn ý. Cứ chứa rồi bọc con của mong rồi bọc chôm tí. Cho mình chẳng thư bao biết tí. Bao sân chứ kì chứ mình nụ huynh. Kì nâng tám bòm ra lúc chứ mình khán tí. Ní kết chẳng thư riêng cả bàn đòi rồi biếp nà tư. Bất chứ mình mà hãy chứ ta có buồn mên. Nơi trong cổ rồi bài nâng tiệm xây tử hả? Nế hả? Ta không khai lâu mình chưa chung. Vì chưa được ngọn chim đã chanh việc tay mình lại rồi bọc chung. Nế! Chụp sân! Ê! Nè! ลงกัดพลมในหายประหารจะยังติดต่อตีนุหายชัดเต้ Ai cứ hạ cú ấy? Mẹ tí. Hả? Chín này nà tới. Tí mùa chín. Hả đế bán chú lúc mà nó coi xong bọn mùa nít tớ. Cứ cho mong đồ mày đếp ca chú mùi bố tê. Nhi ai mẹ tí à? Nhi ai cứ chú mùi nụ đã chạy đến khám phê chất pháp nụ ấy. Tại hình như dây bị xong nên đếp ca nào bình hít bản nà tí nữa ngại. Hả? Mới tới xe mùi nín, bất chí ổ chạc lăng nam mê tí nữa. Ta khá nhóm ách sống, xạ vì một chúm mà tí nữa. Mà ní mơ.
បុទេបុទេអីបុទេយើងទទួលបានអ្នកដំណាងឲ្យសព្វរបស់យើងហើយចូលអបអសាទរនឹងជួនពោដល់ម្ចាស់ទឹកដីយើងភ្លាមទៅទីមួយជឿនបានរៀបការនឹងបុទេហើយក៏ជាម្ចាស់ទឹកដីនេះដែរឥឡូវនេះគេរៀបការហើយសូមឲ្យពួកគេស្រឡាញ់គ្នារហូតព្រោះយើងគឺជាសាក្សីក្នុងពិធីមង្គលការរបស់ពួកឯងយើងបានរក្សាពាក្យសន្យារបស់យើងលើកកូនស្រីបូទីរបស់យើងឲ្យទៅកូនប្រុសបូជិនគឺធៀមុចិនហេតុអីបានជាលោកទៅចោលខ្ញុំច្រើនឆ្នាំយ៉ាងនេះបើសិនជាខ្ញុំมันឃើញលោកមកម្ដងទៀតនោះខ្ញុំនឹងទៅសម្លាប់លោកអូនចាំដល់ខ្ញុំគ្មានរត់ទៅតែមួយចាំអូនយាយចាំមួយចាំគេខ្លួនតើចាំដល់លឿនឡើងចាំពូទៅចាំដលចង់បានក្មេងស្រីម្នាក់ឈ្មោះបូទីអ
บตีนิ่มชิมว่าบตีจังนี่ให้จะมันรู้ได้กับปงรอฉับเลยแกเต้ขย่ำหนุ่มตาจะมวยปัวไอ้บตีว่าโลกมันมาเต้นนี่มันเอาเจ็ดปัวเจ้าประธานมันมีปัญหาเต้ขย่ำสับลงปัวไอ้นี่ยิ่งขี้จับหายนู่ฉับเต้มันจังเต้ไอ้นั่งตัวตัวบานสาสับก็จังบุตรีบางเส้นชื่อมันมีทางนิติชมนี่ก็มันอาจคลาดขี้มันระบายบานได้จับไปนี่ต่อเติ้ลปูยืนในสับรูจมุ่ยขี้ก็จะน่าช่วยชมอริพอดีกรอบรุ่นก็จะน่าช่วยชมอริพอดีจุกสันมุ่ยนี่ปูยืนยันยันนั่งยืนยันเปลี่ยนตัวตะบันยืนจมันรอหนึ่งขี้มันทำมีอะไรกันล่ะก็ได้ชมบ้านเราเคยมาจับแผ่นได้หายตีบมพอดยังบ้านเราเคยเชื่อมมาจับแผ่นได้หายปัจเจลอคลังนะได้แล้วไอ้บ้านทั่วแบบนี้จมปูยืงเดี๋ยวมันจะยืงเคยถามวิจิตรได้สมัยโยเบียเตอร์
bánh bánh những bán sầm lập chữ. Còn tại đòi phiền, đòi viên nhưng mà đòn hơi. Nhưng nâng phá chiêm ra bỏ anh. Làm bách bác thuyết than nó rút. Ta cái chưa bài ta. Bạn chỉ sắp hay rốt làm quên bạch nè. Tôi khả lệ cho đáng tới, tới. Nhóm người thuê đã mấy mất phẹt ra bọc nhóm. Nhóm cứ chưa mất phẹt ra bọc anh. Nhưng tôi sẽ chạy trên phía tìm. Đi chỉ phía bà rộng bọc nhóm ơi. Tại sao phải thuê mình bán đi. Bà ả rộng bọc cho mình khả lạ nhàng đi. Ai mới bọc chậm cho. Ai mới chậm này tìm đi. Ai đang chạy trên đôi sự vật tập thi. Nhưng nó mà tới tôi chụp nó tặng ơn hồn đi. Cái lại này khả lạ nhàng một chuối anh. Chụp thở dưới lỗ. Ai mới nhập trên ai mình chụp bệnh chậm chậm tí. Mình bệnh rong chậm chậm tập lọc mà bệnh như thế nào.
Bố tí, bố mà chơi ơn hai. Bố mà chơi ơn hai, bố tí. Tên mùa chẳng. Bố tí. Cái bán không ông chọc hai. Ôn mà đã chẳng chọc ăn nó tê. Tên mùa chẳng. ពួកគេទាំងអស់នោះនឹងសម្លាប់បងបងឆាប់ទៅវិញទៅប្រពោះគេផងថាកុំសម្លាប់បងទេនេះទេស្ដេចថានរុស្អីគេទៅអូនកំពុងតែនិយាយពីស្អីមកចូលបរំពីអូនទៀតទៅទីមួយចឹងប្រជារាទាំងអស់គេសង្ឃឹមតែលើបងហើយអូនរំពឹងតែលើបងតែម្នាក់គុណបងប្រកាសជាមានវិធីដែលអាចជួយសង្គ្រោះពួកគេបានពួកគេទាំងអស់នោះសង្ឃឹមតែលើបងតែម្នាក់គុណ ដូច្នេះបងត្រូវតែត្រឡប់ទៅវិញមិនថាមានអ្វីកើតឡើងក៏ដោយចុះបងនឹងនាំអូនជិះពីទីនេះតែបងមិនអាចជួយខ្ញុំបាននោះទេទេមួយចឹងអូនត្រូវតែមានជីវិតត្រឡប់ទៅវិញខ្ញុំសង្ឃឹមលើបងហើយមានតែបងទេដែលអាចជួយសង្គ្រោះពួកគេបានខ្ញុំទុកចិត្តលើបងហើយបុតិបុតិបងឆាប់ទៅទេចាំបងណាបងទៅទៅបងនឹងត្រឡប់មកជួយអូនវិញតទៅទៀតបាន ថ្មីនេះកុលសម្ព័ន្ធរបស់ពួកយើង មានការវាយប្រហារពីជនអាក្រក់គ្រប់បែបយ៉ាងមកលើកុលសម្ព័ន្ធពួកយើង ពួកយើងនឹងគេធ្វើការវាយប្រហារម្ដងហើយម្ដងទៀតនៅទីនេះ អ្នកទាំងអស់គ្នានឹងត្រូវវាយប្រហារជាលើកទី 2 ថ្ងៃនេះយើងនឹងធ្វើពិធីរំលឹកគុណនិងអធិដ្ឋានដល់ព្រះដើម្បីជួយពួកយើង ធៀមមួយចិនតើអាចបានទៅណាខ្លះលោកពងគឺខ្ញុំបានជួបនឹងបុតិហើយធៀមមួយចិននេះគឺជាបបអល់អតើយើតើឯងឈប់ខាត់ឆ្កាស់ឬនៅណាការពិតគឺជាក្មួយសោះឯងធំឡើងដូចជាសត្វអន្ត្រីយ៉ាងចឹង ដែលតែងតែហៅនៅកោះនេះពូស្ទើរតែចាំឯងមិនបានពូពិតជាមានមោទនភាពមែនពួកគេទាំងអស់នោះគឺសិតតែជាវិញ្ញាណខ្មោចតើពួកយើងអាចធ្វើអ្វីគេបានខ្លះទៅបើពួកយើងរាប់អានគ្នាយ៉ាងនេះទៅហើយទោះជាយ៉ាងណាក៏ត្រូវតែសួរឲ្យដល់ទីបញ្ចប់ដែរធ្វើបែបនេះទៅរួចដែរទេបើទោះបីជាយ៉ាងណាក៏ដោយក៏យើងមិនអាចឈមមើលគេបំពានកុលសម្ព័ន្ធយើងបានដែរលោកជាពុករបស់ក្មេងស្រីនោះមែនទេ ឯងធីមូជិនប្រាប់មកតែឯងគិតយ៉ាងម៉េចនឹង
ពីមិនសម័យខ្ញុំមិនអាចចូលទៅក្នុងគុកបានប៉ុន្តែខ្ញុំបានជួបបូទីនៅទីនោះនាងប្រាប់ឲ្យខ្ញុំប្រាប់អ្នកតគ្នាផងថាពួកគេមិនបានស្គាល់ឋានៈរុទេហើយពួកគេនឹងមកសម្រាប់ស្ដេចនៅនគរនេះផងដែរព្រមទាំងអ្នកតគ្នាទៀតផងហើយរួមទាំងលោកពូហូបបូយ៉ាន់ផងដែរគេនឹងរឹបអូសចូលទីនេះធ្វើជានគររបស់យះដោយសារពួកគេធ្លាប់រត់គេពីកាសាប់ជាមួយគ្នាគ្រោះថ្នាក់គឺនៅជាប់ទីនេះទាំងអស់កាលពី900ឆ្នាំមុនស្ដេចនៃឋានរុខបានចាក់ចេញពីឋានរុខអុកឡុកនៅលើទីនេះហើយអ្នកក្លាហានម៉ាស៊ីណានៃបពោជាជិនបានប្រយុទ្ធជាមួយនឹងពួកវា3ថ្ងៃទីបំផុតក៏ដេញពួកវាទៅអស់ហើយក៏ទទួលបានសេរីភាពធ្វើយ៉ាងណាល្អទៅវាគ្រាន់តែជារឿងព្រេងមួយតែប៉ុណ្ណោះទេមានឃើញអ្វីដែលពិតប្រាកដសោះហើយតើពួកលោកយកអ្វីមកសំអាងទៅតើនរណាអាចបញ្ជាក់ប្រាប់ខ្ញុំបានវាគ្រាន់តែជារឿងព្រេងដែលមានអាយុកាលរាប់ពាន់ឆ្នាំមកហើយតើអ្វីជាគោលដៅទេតើគេចង់បានអ្វីទៅយើងមិនបានធ្វើខុសទេតើជាអ្វីទៅដែលជាប់នឹងខ្សែក្រវ៉ាត់របស់ឯងវាជារបស់មានតម្លៃប្រចាំគ្រួសាររបស់ខ្ញុំគាត់តារាពីវាបន្ថែមវាគឺជាវត្ថុប្រចាំតកូលរបស់លោកវាជាអ្នកតំណាងឲ្យដូនតារបស់លោកមែនទេជាការពិតហើយវាគឺជាវត្ថុបុរាណគេតំណាលពីដូនតារបស់ខ្ញុំមកខ្ញុំមិនមែនជាមនុស្សល្ងង់ទេខ្ញុំមិនចង់ឃើញមនុស្សស្លាប់ត្រង់ត្រូវស្លាប់ដោយសារតែនរណាម្នាក់នោះទេហើយរត់តែមិនចាញ់បោកគេនោះទៀតថ្ងៃនេះវាចាប់ប្រពន្ធរបស់ខ្ញុំថ្ងៃក្រោយវាអាចចាប់ប្រពន្ធនរណាក៏បានដែរជាបុជិនឯងគ្រាន់តែចង់ជួយប្រពន្ធរបស់ឯងតែប៉ុណ្ណោះទីមិនក៏នាំទុកឲ្យបងប្អូនយើងស្លាប់ទៅកើតឈប់និយាយទៅឈប់បានហើយដើម្បីចង់សម្ពន្ធអ្នកនេះគ្មានពាក្យថាខ្លាចស្លាប់នោះទេហើយគ្មានអ្នកណាមកខំយើងឲ្យស្លាប់នោះទេតានោះគឺជាសាររបស់ឯងមែនទេនឹងឯងខ្ញុំសូមគោរពទីមួយជិលខ្ញុំសូមគោរពសូមទោសដែលធ្វើលោកមិនសប្បាយចិត្តសូមទោសតើលោកមាននឹងដាក់ទីធ្វើជាមិនទៅអាចសម្រាប់ស្ដាច់ខ្មោចនោះបានហើយនឹងជួយដល់មនុស្សដែលជាប់ឃុំនៅទីនោះបានបើដូចគ្រប់រូបនៅលើផែនដីនេះគឺត្រូវគោរពនៅលើព្រះអតិទេពតើខ្ញុំមានវិធីអ្វីដែលអាចជួយគេបានទៅទីមួយជិលដងទីហើយបានជឿឲ្យសៀទៅឯងហើយដងទីហើយបានជឿយកឲ្យធ្វើជាម្ចាស់វាព្រោះខ្សែផ្ទៃរបស់ឲ្យមានពលិនឹងមាននិស័យជាមួយនឹងវាឲ្យពលិស្ថិតនៅក្នុងចិត្តធៀមមុខចិនយើងគិតថាថ្ងៃមង្គលការរបស់នាងត្រូវខ្ទេចដោយសារតែយើងមិនស្អប់ខ្ញុំខ្លាំងពេកទេតាំងពីអញចាប់យើងមកម្លេះអញឆាប់សម្លាប់យើងទៅយើងសឹកចិត្តស្លាប់ជំនួសគាត់តែអញមិនអាចធ្វើបាបគាត់បានទេកូនចៅរបស់យើងបាននិយាយថា
ក្នុងខ្លួនធៀមមកចិនគឺមានឈាមរបស់អ្នកចម្បាំងស៊ីណានាងគិតថាគេអាចសម្លាប់យើងបានអញ្ចឹងគាត់នឹងធ្វើខ្លួនរបស់គាត់អញ្ចឹងយើងសង្ឃឹមថាគេអាចបញ្ជូនយើងទៅឋានរូបបានយើងស្អប់ពិភពលោកនេះខ្លាំងណាស់យើងមិនចង់រស់នៅក្នុងពិភពលោកមួយនេះទេ เมียบ้านบำบายใดสลายระบอบยืงบ่มพลานพรมแดนชีวิตชีนตัวรกกาสลับระบอบยืงยืงหนึ่งทั่วไอ้ทานมนุษย์มวยนี่คลายตัวเจี๊ยทานรุจีมันคานตีมันหายช้ำหมอ กรมบรมยังนึกทั่วไว้ไว้ครบใบยางดำใบนิ่งยังนึกปรังออกปีสมัติผิดดำใบจุยนิ่งนึกเทียมุจันจุกขณีนึกทานรุหายขมิ้นทั้งไงนึกใบขณีจีริงรอหดเตยังยลได้ที ได้สลายดอกไอ้มาให้มาบ้านนิ่งหนึ่งใจยอมเลยจะรอมนุษย์กรุบขี้ตาจิกาปัดได้แต่ได้ไอ้มันไอ้สำลับตีมูจังนู้นตาเมเนตนะเห็นแล้วบ้างดอกไปตีมูจังได้ตี มีเน็ตนะแต่เห็นแล้วบอกนำไปตีมูจังจบสิ้นจบอัดยมจบเป็นแล้วบอกกรุบยางนำไปตีมูจินวีบุตรบ้านจะต้องช่วยเหลือพวกขี้ตะอ่อนดีตีจบที่นั่นจะตู้เขาเตรียมเตียงออกสมดอกเลยพวกขี้เปลี่ยนเตียงจบสมบ่ดอกเลยพวกขี้ตะอ่อนดีเตียง บาสันจีนิ่มปรุงแบ่งสำหรับเกมเนี่ยนี่ยังนั่งเลิกตัวเอาอีมันนุ๊กกรุบคืนนี้ได้เลิกตีนี่เดี๋ยวเดียวก็เดี๋ยวเดียวเบื่อแบบขยมบ่บอกขยมรู้อักรจีสลับตัวตีนโดยที่เดี๋ยวสมเดี๋ยวสมหลับขยมบ่บ่ขยมเต้า โอ้ไม่ยันโอ้ไม่ยันภาษาคลั่งนะนิ่งบ้านช่วยชีวิตพวกเกตังหนูเหรอ
การประนังเซได้จับดามเนื้อไงนี่บ่าวสั้นจะเทียมุจันชเนี่ยเชี่ยบ่มนองระบทานสู้เนี่ยต้องเอาคณีตายตายประกุลกองทบเอาตะเกยบาสันจะยืนชนี่ยืนอาจจะช่วยมนุษย์ออกนุบานพร้อมแต่งบุษเทหายไอ้ก็อาเรียบการจมูกในริ้งต้องดับนุบานได้หายเมื่อพกแต้มเนี่ยกุศลน้องจะไปบอกช่วยเมื่อแต่งบุษตีแต้มเนี่ยกุศลทีมุจินไอ้มันอาจจะช่วยบุษเทแต่ไม่ได้ไอ้บานุตีเรื่องนี้ชุมันดอกไซบ้านไอ้มันจะมาบารมีชุมเตอร์เฮยชอบสันเนี่ยต้องออกขณีเทียมุชินหนึ่งชมชิบอมปอลอขยมหนึ่งช่วยกวดน้าไว้แต่กอดจังบ้านประกอดนะยืนหนึ่งเตอร์ตีรู้จุมุกกอดตามมีแต่น้าจังเตอร์จุมุกกอดตียมหนึ่งจัดตุกชิบอมปอลอรบขยมตามมีแต่เชื่อเลยจกขยมนาตียืมมันมันขอบปุ่นลูอ้ายเต้าจะมายืนหนึ่งทีท่ากุต้าลูกก็จะปูรบเทียมจินเป็นนี่เทียมจินก็ปูมีปัญหาขย่มมันเชื่อท่าลูกชมมาเกมีปัญหาหนึ่งทีต่อเติมเทียมจินวิมีปะพร้อมมาลองหนึ่งที
บาดแผลสายพิเศษแบบนี้เชื่อหลับใครวิ่งไอ้ชิคุเตะเต้เจมูกชนจะจัดบอกแกเฮ้ยอิมูจินฉับดอกทอดพิมพ์ตี李木真他过那个子日白的
chóng thua xây. Lúc mà anh chơi chim chẳng bán nó tê. Lọc mô bình mô. Lọc mô bình mô. Đu bài trời ta nơi chung môi đường chung. Công tơ chào chung ấy. Dừng ở xong. ดูไปอติมันบ้านติគ្មានអ្នកណាម្នាក់អាចជំនួសดูไบរបស់ខ្ញុំអានទេអូជូរូកាយសំដាយនឹងបាំងពន្លឺព្រះអាទិត្យវាជួយឲ្យយើងបង្រួមបង្រួមគ្រប់ទាំងបីហើយយើងនឹងអត់ดูไบ សម្រាប់សិនទៅបើសិនជាមានអារម្មណ៍ថប់លុយគូហើយនឹងសិតមានអាយុចាស់មួយថ្ងៃទៀតហើយសម្រាប់មកអាចត្រូវបាត់បង់មួយថ្ងៃទៀតដែរ
នៅក្នុងជួរភ្នំខាងត្បូងប៉ុន700ម៉ៃត្រូវទៅតាមផ្លូវទានជីសូមឲ្យបលឹងរបស់ឯងត្រឡប់ទៅដល់ទីស្មៅហើយអ្នកខ្ញុំនឹងផងចុះអឡានជីវិតតទៅទៀតនោះទេអ្វីទាំងអស់ក្នុងពិភពលោកនេះគឺសុទ្ធតែមានហេតុផលគ្មានអ្វីដែលឋិតថេរនោះទេទីមួយជិនអាយត្រូវតែលះបង់នៅចរិតឈើឆៅរបស់អាយចូលទៅបានជោគវាសនានៅលើវាស្មៅនេះគឺត្រូវពឹងលើឯងទីមួយចិនតើឯងមានភាពខ្លះអានលើការទទួលខុសត្រូវដែរទីចាំមកផានូរ៉ាវិស្មារបស់ពុជាកពុឈមុខនឹងមហន្តរាយហើយក៏សពររបស់ពុជានឹងត្រូវធ្វើការចំណាក់ស្រុកពួកខ្ញុំលាហើយសូមថែរក្សាខ្លួនផងបាត់បាត់ព្រោះតាគីទីបងប្អូនយើងក៏មិនស្លាប់ដែរអាចារ្យទីមួយចិត្តឲ្យគេចូលបោះឲ្យសោះគប់គេទៅអាចារ្យទៅយកដំណាក់បានហើយដោយសារតែខ្ញុំព្យាយាមជួយប្រពន្ធខ្ញុំដោយសារតែខ្ញុំទៅពីផ្ទះខ្លួនហើយក៏ប៉ះពាល់ដល់ពលលោកដូច្នេះវាស្មារមួយនេះទុកឲ្យខ្ញុំពិនិត្យទទួលយកបញ្ហាទាំងនេះចុះStop!
Jamukan orang. ខ្ញុំគឺជាជនក្បត់ដែលខុបខិតជាមួយនឹងពួកនោះនៅច្រឡំភ្នំនោះជាអន្តរបស់ពួកវាគឺជារបស់ពួកវាទាំងអស់ខ្ញុំគឺជាជនក្បត់ដែលខុបខិតជាមួយនឹងសត្រូវមិនសមធ្វើជាម្ចាស់វាទៀតទេ គេជាមនុស្សដែលហ៊ានក្បត់ជាមួយនឹងម្ចាស់របស់គេបានពេលអ្វីក៏គេអាចធ្វើបានដែរហឺអាចជាប់អញវិញនោះឯងនេះសមនឹងស្លាប់យូរណាស់មកហើយឯងជាសត្រូវរបស់យើងយើងនឹងសម្លាប់ឯង អាចជានិតដែលក្បត់នឹងកូនសម្ព័ន្ធហើយស្ដេចវាលស្មើនឹងដាក់ទោសដល់អាជីវកម្មទីកំហុសរបស់ខ្ញុំគឺសំតែស្លាប់ការប្រយុទ្ធនឹងការសម្លាប់នៅលើសមរភូមិគឺខ្ញុំធ្លាប់ឆ្លងកាត់នៅលើវាលស្មៅនេះអស់ទៅហើយប៉ុន្តែពេលនេះខ្ញុំមិនចង់ឃើញវាតទៅទៀតនោះទេព្រោះសាររបស់ខ្ញុំគឺត្រូវអាម៉ាស់ដោយសារតែខ្ញុំផ្កាយសណ្ដានក្នុងក្រុមដណ្ដប់លើព្រះអាទិត្យ ហើយការបំផ្លាញវាលស្មៅរបស់យើងក៏ខិតជិតមិនដល់ដែរបើសិនជាអ្នកទាំងអស់គ្នាមិនតស៊ូទេកងទ័ពរបស់យើងទាំងមូលនឹងត្រូវកងទ័ពបិសាចគ្រប់គ្រងហើយដល់ពេលនោះពួកយើងទៅនៅឯណាដែរទៅយើងនឹងរត់ចោលផ្ទះខ្លួនឯងឬក៏រកកន្លែងថ្មីក្នុងពិភពនេះនៅក្រោមបាតជើងរបស់យើងគឺជាដីដែលអាចឲ្យយើងដើរពីមួយជំហានបានទៅមួយជំហានទៀតគឺនៅលើភពផែនដីនេះយើងមានបងប្អូនជាច្រើន មិត្តភក្តិនិងប្រជាជននៅទីនេះព្រមទាំងអ្វីៗជាច្រើននៅទីនេះផងដែរយើងត្រូវតែធ្វើឲ្យមានយ៉ាងតបតាពួកគេវិញទៅបានត្រូវធ្វើឲ្យពួកគេស្លាប់នៅមុខដើមនេះវាជារបស់ខ្ញុំពីមុនមានតែខ្ញុំម្នាក់គត់នៅក្នុងក្រុមនេះហើយថ្ងៃនេះសង្ឃឹមថាខ្ញុំនឹងសម្រាប់គេបាននៅពេលដែលយើងចេះរួមរុំគ្នាហើយនោះ វានឹងកាន់តែប្រសើរឡើងហើយពីនេះជាមានកម្លាំងគ្រប់គ្រាន់ដើម្បីសម្លាប់សត្រូវរបស់យើងជាមួយលំពេងដែលតំណាងឲ្យក្រុមរបស់យើងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅរកភាពជោគជ័យក្នុងសង្គ្រាមមួយនេះដាច់ខាតគឺត្រូវតែឈ្នះ Yeah.
Hear Mujan! ទាំងអស់គ្នាយើងច្បាស់ចាអាចវាយលោកបានគ្រប់ទីកន្លែងទាំងអស់ជាមួយនឹងដាររបស់យើងច្បាស់ច្បាស់ប្រមាណពុកវាបានចាប់តាំងពីចាប់ដើមរហូតដល់ចុងបញ្ចប់នេះយើងអាចនឹងខ្លាចទៅជាសាសសពហើយនឹងលើកបិទអស្ចាររបស់យើងវារកបរោះនៅលើវាស្មៅត្រៀមដាររបស់យើងព្រមទៅឆាប់បង្ហាញភាពក្លាហានទៅ វាជាឈុតមហោឈាមហើយនៅលើទឹកដីរបស់យើងនេះចាប់ផ្ដើមសំណឹងមើលទៅពួកវាដល់រាប់ណាយើងនឹងមានជីវិត សូមស្លាប់ដើម្បីកសាងសម្ព័ន្ធភាពស្មៅរបស់យើងទាំងអស់គ្នាសម្រាប់
Goal!
tiếp đi. Tiếp. Anh Thanh ơi, đoàn phía đã anh trực phương tạm biết xong nhà hảo. Lúc mình có phần rút bằng rút không chẳng quay nào lại đi. Như kiểu ấy để lúc rồi xuống. Lúc này quay anh chưa mộ. Oh, my God.
chăng? Đúng vậy. Đúng vậy. Đúng vậy. Bác xâm lãnh. Bác xâm lãnh. Bố tí. Bố tí. Chăm ta phò. Cầm tờ ấy. Bố tí. Bố tí. Bố tí. Thank you.
Hangai mora lutta, jag vill ge tid till dig, ni har smärt.